ខ្ញុំឈ្មោះស៊ូនួននួនជាអ្នករចនាបូឡាបោមនុស្សតូចតាចដូចខ្ញុំ សង្ឃឹមថាក្នុងថ្ងៃខួបកំណើតនឹងមានរឿងល្អចូលមកក្នុងជីវិតខ្ញុំ ម៉ូតរចនានាងត្រូវការកែសម្រួលឡើងវិញ តើអាចចូលសាច់ការតែម្ដងបានទេ នាងកំពុងតែបង្រៀនខ្ញុំធ្វើការមែនទេ ហា នៅជាមួយគ្នា5ឆ្នាំហើយគ្មានរឿងអីល្អមួយសោះចប់ត្រឹមនេះចុះលាសិនហើយ នាងដឹងច្បាស់ពីច្បាប់នៃការអភិរក្សលៀបសំណាងទេ រឿងល្អពិតជាអាចកាត់ឡើងលើខ្ញុំដែរទេគិតលុយ